្រីម៉ូដែលវៀតណាមស្លៀកដូចស្រាតឲ្យផ្អើលពិភពលោកជានណាស្ត្រីដ៏ស្រស់ស្អាតរបស់វៀតណាមស្លៀកពាក់បញ្ចេញសាច់សក់ជ័យគ្មានសល់ធ្វើឲ្យក្តៅសាច់ប្រុសស្ទើរតែពេញពិភពលោកនៅពេលដែលនាងបានបង្ហាញនៅគ្រឿងក្នុងរបស់នាងស្ទើរតែទាំងអស់ឲ្យអ្នកថតរូបសារព័ត៌មានល្បីៗបានផ្ដិតយករូបនាងទៅផ្សាយពេញពិភពលោកងុកជ្រីងក៏ត្រូវបានគេដឹងថានាងគឺជាតារាម៉ូដែលដ៏ស្រស់ស្អាតរបស់ប្រទេសវៀតណាមហើយនាងមានវ័យ29ឆ្នាំហើយចូលចិត្តស្លៀកពាក់សេស៊ីនិងបញ្ចេញសាច់សក់ខ្ចីជាខ្លាំងយោងទៅតាម Facebook របស់នាងផ្ទាល់បានបង្ហាញថានាងគឺជាស្ថាបនិកស្ប៉ាមួយកន្លែងដែលមានឈ្មោះថាស្ប៉ាងុកជ្រីងហើយនាងក៏ជានាយកប្រតិបត្តិរបស់ក្រុមហ៊ុន GHB Corp ផងដែរងុកជ្រីងក៏ធ្វើឲ្យភ្នែកមនុស្សទូទាំងពិភពលោកក្រឡាប់ចាក់នៅពេលដែលនាងស្លៀកពាក់ស្ទើរតែគ្មានបាត់បាំងអ្វីទាំងអស់នៅក្នុងមហោស្រពភាពយន្តទីក្រុងកាននៃប្រទេសបារាំងដងខ្លួនទាំងមូលរបស់នាងមិនថាប្រលេះប្រឡោះក្រលៀនណាឡើយស្ទើរតែមើលឃើញទាំងអស់និងគ្មានសល់អ្វីឡើយជាមួយនឹងការស្លៀកពាក់ស៊ីស៊ីបំផុតនេះនាងក៏បានតាក់ទាញការចាប់អារម្មណ៍ជាងគេនៅក្នុងទីក្រុងកាននៅក្នុងប្រទេសកម្ពុជាមានមនុស្សប្រមាណជា 1.6 លានអ្នកក៏បានទស្សនានៅវីដេអូអំពីនាងនៅក្នុងកម្មវិធី 60Hz របស់កោះសន្តិភាពប៉ុន្តែទន្ទឹមនឹងនេះក៏មានការរិះគន់ខ្លាំងណាស់ដែរនៅតាមបណ្ដាញ Facebook